ពីអាកាសយានពោចតុងឈ្មោះទៅទីក្រុងបង្កកអូកាសយានពេលទៅដល់ទីក្រុងបង្កកស្រាប់តែភ្លេចម៉ាស៊ីននៅឯពោចតុងហេអាមិនដែរអាចារ្យថានេះស្មីបារុងវាមិនដែរឯកបោះហោះចេញទៅភ្លេចម៉ាស៊ីនហើយវាហោះកើតអីហេហោះបំភ្លេចសំណេចម៉ាស៊ីនភ្លេចអ្នកជិះភ្លេចម៉ាស៊ីនថតភ្លេចម៉ាស៊ីនថតតោះចុះទូទួយចេញមកស្រីតជាមួយអញណាអាចារ្យហ្នឹងគេអាអាអាសរីទំនើបអំ 2005 នឹងមើលឃើញអញហ្នឹងសេរីគេ2005នឹងអភ័យព្រេមសិនថតអីយ៉ាងហ្នឹងបាទព្រេមសិនថតអូនកុំថាម៉ាស៊ីនថតភ្លេចម៉ាស៊ីនខ្ញុំស្ងាត់បន្តិចផ្សាយបន្តទៅទៀតអូអេទុំណាស់តទៅទៀតសូមជូនព័ត៌មានបន្តទៅទៀតដូចតទៅអើយហឺអើយមានអើយមានតទៅអើយណែណែ ទូទូលោកដៃមកយកទឹកអញអានោះវិធីកសអកអញអង្គិចចាំងកញ្ចក់ទេចាំងកញ្ចក់ឯងឃើញច្បាស់កន្លែងសំស្ងាត់បន្តិចអូមកជិះដៃកាលពីម្សិលមិញងៃមានរថយន្តក្រុងមួយបានផ្ទុកមនុស្សចំនួន 50 នាក់អូរថយន្តក្រុងធ្វើដំណើរទៅក្រុងប្រស័យអនុពេលទៅដល់ចំណតយាយម៉ៅជួបទីឡានកុងតណោមួយធ្វើឲ្យបុកគូតឡានកុងតណោនោះ ហើយឡានោះយុទ្ធរថយន្តក្រុងនោះណារថយន្តក្រុងងក់ទៅយាយអីអត់មើលហ្នឹងខ្លាចអត់មើលអត់មើលហេអញស្ដាប់តើអាមើលមើលរថយន្តក្រុងនោះក៏បានកឡាប់ធ្វើទៅក្នុងជ្រោះពេជ្រនិលគឺសួងមានសមត្ថកិច្ចព្រមទាំងប៉ែតអីហ្នឹងណាទៅបញ្ជាក់ឲ្យពួកឯងដឹងបានទៅត្រួតពិនិត្យមើល ក៏ត្រេតតែឈប់ពេញនឹងងាប់អស់បាទហើយអាស្នាហ្នឹងពេលនោះបានតែផលិតមើលឃើញថាអត់មានលពោះអីទេវាមិនដែរអូបាទអើយឈួរឡើងក៏ប្រវែងណាណីចុងឈើមើលឃើញលឹមលឹមអូម៉ែលពោះហេឈួរដែរមានលពោះណាបើងាប់អស់ហើយនោះស្លាប់អស់លីយយើងជាពិជាមិនស្ដាប់ពាក្យគេអស់ហើយដូច្នេះ ស្ថានីយ៍ទូរទស្សន៍យើងសូមចូលមរណៈទុកយ៉ាងក្រឹមក្រំជាទីបំផុតនេះដោយសារគ្រោះថ្នាក់ជាយថាហេតុនេះមិនមែនគ្រោះថ្នាក់ដោយថាធម្មជាតិទេគឺគ្រោះថ្នាក់ដោយខ្លួនឯងអូអាមិនគ្នាណាបងប្អូនកូនចៃណាឯងអើយខ្ញុំដាប់តទៅនេះសូមជូនព្រឹត្តិការណ៍សំខាន់ៗក្រៅប្រទេសអូមានអ្វីទៅទៀតអាកៅប្រទេសអើនៅប្រទេសខ្លាវ៉ៃ ខ្លាវ៉ៃខ្លាវ៉ៃហ្នឹងណាខ្លាវ៉ៃគេសិបកោតទេខ្លាវ៉ៃប៉ារ៉ាម៉ាណូមួយគ្រាប់បែកប៉ារ៉ាម៉ាណូនោះមានទម្ងន់ធ្ងន់ជាទីបំផុតគឺ2ខាំអេក្របបែកណាទម្ងន់2ខាំវាមិនដែរក្របបែកប៉ារ៉ាម៉ាណូធ្វើ2ខាំអេអូម៉ានេះពជាសាស្ត្រជឿនលឿនជឿនលឿនទៅគេចាំពិសោធន៍ឲ្យស្រាលស្ទួលសួរធ្វើស្រាលក្របបែកនោះ ទួនពីខំក្របបែកនោះផលិតដោយសារជាតិកតេះឡងនិងទឹកស្នោតជូរអេអានេះទឹមស្អាតជាឃើញថ្មីអ៊ំបេរសានោះមិនមែនស្អាតនៅទឹកទន្លេទេគឺស្អាតនៅសមុទ្រអាត្លង់តិចក្របបែកនោះផ្ទុះគ្រឿងឡើងឃើញតែខ្លាំងមែនតើធ្វើឲ្យត្រីច្បាងងាប់បីទឹកកតេះឡងងាប់ពួនអើថើហើយព្រោះវាផលិតចេញពីអរិញទឹកស្នោតជួយកតេះឡងបើងាប់ងាប់កតេះឡងបំនឹងក្នុងប្រទេស អ๋อមកវិញមកម្ដងហ្នឹងបាត់ក្មេងអ់อហ្នឹងបាត់ក្មេងតែសុខគេសំបានបាត់ក្មេងមួយអាយុ82ឆ្នាំអូយគុំមិនថាតាទេហាក់ក្មេងអូយយាយខ្ញុំភាក់ក្មេងនោះគឺមានតែ40កបាត់អត់មានសៀកខោអូអត់សៀកខោបាត់ក្មេងនេះបាយចាំ40 80 ពីជុះអូមិន40មកមិន40ក្មេងយើងមិនពីឆ្នាំ អូអូមកទៅម៉ែទៅយោអូមកទម្លាក់ទៅដាក់ខ្ញុំទេទូលទូលនេះមិនចាប់ធ្វើការស្ដីឲ្យអញយកទឹកផឹកទៀតណាតែថឹកផឹកនេះវាចាំងនេះអូមកទៅដំណឹងផ្លាតចឹងណាអើមើលបើកបើកកោះដំណឹងបាត់របស់អូអូមើលបានរបស់ទៅនំមានខ្ញុំឈ្មោះអុកប្តីឈ្មោះអយបានជ្រុះកបោមួយត្រង់ម្ដុំសាសូរិយាថ្មីក្នុងកបោនោះមានផ្ទុក ដុល្លារចំនួន 5,000 ដុល្លារអាមេរិកផ្សារផ្សារថ្មីអាកន្លែងបេឡានហ្នឹងឯងអាចារ្យតែស្មីហ្នឹងអ៊ំបេឡានឥឡូវអាផ្សារហ្នឹងមានចំណោទទៅទីឡើងលើនោះ
ពីមុនកន្លែងនឹងបេឡានបេឡានហ្នឹងកន្លែងណារ៉ៃប៉ាគេធ្វើផ្សារផ្សារសូយ៉ាហ្នឹងណាហ្នឹងហើយប៉ុន្តែវាឈូឈូនៅម្ដងណាខ្ញុំខាងមុខក្រៃក្រសាងហ្នឹងក្រសាងកន្លែងបេឡានក្រុងហ្នឹងណាចំទូទួលនេះតជាមួយហើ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 យបាត់អស់ប្រមាណនៅមើលបន្តទៀតរបស់មួយចំនួនទឹកប្រាក់5000អាមេរិកខ្សែកពេជ្រចំនួន 50000 ដុល្លារអាមេរិកហើយ ຊົບໄດ້ຈໍານວນ 5000 ໂດລາໃສ່ກໍໄປຈໍານວນ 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 5000 ໂດລາໃສ່ກໍໄປຈໍານວນ
ខ្ញុំសូមជម្រាបជូនដំណឹងដល់លោកស្រីអ៊ីលីយ៉ាមកជ្រាបថាស្រាក្រហមកេរាកាសអូក្នុងពិធីមង្គលការជប់លៀងផ្សេងៗសូមអញ្ជើញជាមកខំមកឡើយត្រូវខ្សែកមានចំនួន 5 ជីអូតាំងជីងក់អត់មែនយើងអានេះភ្លើងបុកអងភ្លើងបុកទេបញ្ជាឲ្យបងឯងច្បាស់អាសេវតនអាសេវតនខំស៊ីនខំស៊ីនសូនដល់មួយខោលោកសេនាសូមអញ្ជើញជាវមិនខំអំណងឡើយខំស៊ីនសូនដល់មួយ គ្របទៅដល់សេវាទូទាំងប្រទេសអូលោកអងទាំងអស់អូនេះចាប់ដើមអីចឹងហ្នឹងភ្លើងឡើងចុះឡើងចុះអមមើអូយ៉ាងណាស់គាត់នេះសូមអញ្ជើញប្រើមកខប់អំណងឡើយអើអើអូអាសអស់ដល់ឡាក់ខ្លួនអឺមិនស្អីណាស់បាច់ហេអត់អូជួចជួយឲ្យចេះដើរហើយអីមិនណាខ្លួនអញ្ជើញតាមអឺរៀងហ្នឹងមិន តែគេជួយដំណឹងសូមជម្រាបជូនដំណឹងដល់លោកសេចក្ដីណានេះអកុយមកអកុយកុយមិនកុយចាញ់មកព្រៀងបែកបែកទូទួអញខ្ចេចបែកទូទួចមើលអើមិនបានចឹងអើមិនបានចឹងអាចារ្យថាតែស្មីហាត់ហាត់អំបច្ចេកបីក្បាច់ការ៉ាតេដូវ៉ាត់វ៉ាត់ អូអ្នកណាអ្នកទៅបៃអីអូមកនៅស្ទាប់បានពីរថ្ងៃបងផងពួកឯងថ្នាក់នឹងហើយអុយមកបំភ្លឺខ្លួនឯងនៅផ្ទះអត់ដឹងទេខ្ញុំនៅធ្វើមហោបណាចុះកំហុសទាំងបំបានខ្ញុំមិនប្រកែកប្រកាន់អីអ៊ំឯងហេតាមទៅលោកលោកសុំថ្ងៃខ្លួនឯងមិនទាន់ទាសំណងផងឯងណាក៏មកប្រកែកប្រកាន់អីណាអត់មានធ្វើអញ្ចឹងទេទៅណា អរគុណច្រើនមើលតែខ្ញុំសូមអរគុណច្រើនគាត់មកឆ្លងជាសម្ដីការតំណាងសំរុបសូមជាស្រ័យសូមថ្លែងអរគុណដល់អស់លោកប្រសិទ្ធនិកញ្ញាដែលអញ្ជើញមកប្រសានទីនេះក៏ដូចជានេះសម្បត្តិផងដែរក៏ដូចជាទទួលទាំងប្រទេសផងដែរសូមអរគុណបាទសូមជម្រាបលា